ក្តៅក្តៅក្រសួងសុខាភិបាលអនុញ្ញាតឲ្យរៀបចំកម្មវិធីផ្សេងៗឡើងវិញដោយមួយតុកមានភ្ញៀវត្រឹមតែ5នាក់ប៉ុណ្ណោះ កាលពីប្រមាណម៉ោង 1 នេះនៅលើផេកផ្លូវការរបស់ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានបង្ហោះនៅសេចក្តីប្រកាសព័ត៌មានមួយចាដោយបានរៀបរាប់យ៉ាងដូចនោះថានឹងបើកឲ្យដំណើរការរៀបចំកម្មវិធីមង្គលការឬពិធីបុណ្យផ្សេងៗឡើងវិញជាធម្មតាប៉ុន្តែប្រព្រឹត្តទៅចាដោយអនុវត្តតាមសេចក្តីប្រកាសដោយដាក់ជាកំហិតកែប្រែទម្លាប់ពីមួយតុកមាន 10នាក់មកត្រឹមតែភ្ញៀវ 5នាក់ប៉ុណ្ណោះក្នុងមួយតុក គូបញ្ជាផងដែរថាដើម្បីអនុវត្តឲ្យបានខ្ជាប់ខ្ជួននិងមានប្រសិទ្ធភាពស្របទៅតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដើម្បីពង្រឹងការអនុវត្តវិធានការសុខាភិបាលឲ្យមានប្រសិទ្ធភាពសម្តេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា បានឯកភាពប្រគល់ជូនអាជ្ញាធរថ្នាក់ក្រោមជាតិឲ្យទទួលខុសត្រូវតាមដាននិងគ្រប់គ្រងការអនុវត្តវិធានការសុខាភិបាលនៅតាមមូលដ្ឋានក្រោមដែនសមត្ថកិច្ចរបស់ខ្លួនដូច្នេះមុននឹងអនុញ្ញាតឲ្យមានការរៀបចំពិធីបុណ្យឬកម្មវិធីផ្សេងៗអាជ្ញាធរថ្នាក់ក្រោមជាតិត្រូវធ្វើការណែនាំម្ចាស់ពិធីបុណ្យឬកម្មវិធីអំពីវិធានការសុខាភិបាលដោយខាងក្រោម ណែនាំឲ្យម្ចាស់កម្មវិធីនិងភ្ញៀវចូលរួមអនុវត្តវិធានការសុខាភិបាលដូចជាបំពាក់ម៉ាស៊ីនវាស់កម្ដៅស្វ័យប្រវត្តិឬទេម៉ូម៉ែតវាស់កម្ដៅដោយដៃដាក់អាល់កុលឬជែលលាងដៃនៅគ្រប់ច្រកចេញចូលនិងដាក់អាល់កុលឬជែលលាងដៃនៅក្នុងទីតាំងប្រតិបត្តិការរបស់ខ្លួននិងតម្រូវឲ្យលាងដៃជាញឹកញាប់ជាពិសេសបន្ទាប់ពីប៉ះពាល់វត្ថុផ្សេងៗក្រោយពេលចូលបន្ទប់ទឹកនិងមុនពេលបរិភោគអាហារ រៀបចំទីតាំងឈររឺអង្គុយសម្រាប់ភ្ញៀវនិងអ្នកបម្រើសេវាកម្មក្នុងពិធីដោយរក្សាគម្លាតសុវត្ថិភាពបុគ្គលយ៉ាងតិច 1 ម៉ែត្រកន្លះឡើងទៅពីម្នាក់ទៅម្នាក់រៀបចំតុអាហារដោយកំណត់ចំនួនភ្ញៀវអង្គុយត្រឹម 5 នាក់ក្នុងមួយតុដែលទម្លាប់ពីមុនអង្គុយ 10 នាក់ធ្វើបដិសណ្ឋារកិច្ចត្រូវធ្វើតាមទំនៀមទម្លាប់ប្រពៃណីខ្មែរដោយលើកដៃសំពះជៀសវាងការចាប់ដៃឱបគ្នាជាដើម ដាក់បង្ហាញនៅស្លាកសញ្ញាណែនាំពាក់ម៉ាស់និងរក្សាអនាម័យដៃស្អាតនិងណែនាំអនាម័យពេលក្អកកណ្ដាស់នៅគ្រប់ច្រកចេញចូលនិងទីតាំងដែលអាចមើលឃើញទាំងអស់គ្នាអញ្ញាធិការថ្នាក់ក្រោមជាត្រូវចាត់កម្លាំងសមត្ថកិច្ចធ្វើការតាមដាននិងណែនាំដល់ម្ចាស់កម្មវិធីបុណ្យផ្សេងៗកម្មវិធីអាពាហ៍ពិពាហ៍និងភ្ញៀវចូលរួមបន្ថែមទៀតក្នុងពេលពិធីដើម្បីធានាការអនុវត្តវិធានការសុខាភិបាលក្នុងពេលរៀបចំកម្មវិធីសង្គមនានាឲ្យ
ទាំងអស់អនុវត្តឲ្យមានប្រសិទ្ធភាពខ្ពស់នៅវិធានការសុខាភិបាលក្នុងការរៀបចំកម្មវិធីសង្គមនានា ចាស់ចឹងនេះគឺជាចាស់សេចក្តីជូនព័ត៌មានមួយរបស់ក្រសួងសុខាភិបាលពាក់ព័ន្ធទៅនឹងការឲ្យរៀបចំកម្មវិធីផ្សេងៗបានជាធម្មតាប៉ុន្តែកុំភ្លេចចាស់តាមបែបផែនថ្មីនៃសម័យកូវីដ-19តទៅទៅនឹងអនាម័យកុំលាតនិងជាពិសេសគឺមានការផ្លាស់ប្ដូរដោយមួយតុកដប់អ្នកគឺបន្ថយត្រឹមតែមួយតុក5អ្នកប៉ុណ្ណោះ ចាស់ចឹងសម្រាប់ព័ត៌មានរបស់យើងជាបន្តមួយទៀតនេះគឺតកតងទៅនឹងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននៃព្រះរាជាណាចក្រកម្ពុជាបានកាត់ប្រាក់បៀវត្សផ្ទាល់ខ្លួន7ខែជូនដល់ក្រសួងសុខាភិបាលយោងទៅតាមផេកផ្លូវការរបស់សម្ដេចមហាសេនាបតីតេជោហ៊ុនសែនយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកាលពីប្រមាណម៉ោង1នេះចាស់បានសរសេររៀបរាប់យ៉ាងដូចនោះថា ដើម្បីចូលរួមជួយដល់ការប្រយុទ្ធប្រឆាំងកូវីដ-19ក្នុងឆ្នាំកន្លងមកខ្ញុំបានកាត់ប្រាក់បៀវត្សទាំងអស់ក្រោយការបងពន្ធលើបៀវត្សជូនរដ្ឋរយៈពេល7ខែជូនតែក្រសួងសុខាភិបាលបៀវត្សរបស់ខ្ញុំ10លានរៀលក្នុងមួយខែត្រូវបងពន្ធ900ដប់ពាន់រៀលក្នុងមួយខែនិងប្រកាសជូនក្រសួងសុខាភិបាល9លាន630រៀលក្នុងមួយខែសរុប7ខែ 63,931 ពាន់រៀលអាស្រ័យដោយកូវីដ-19កំពុងកើតមានបន្តនៅទូទាំងពិភពលោករាប់ទាំងកម្ពុជាយើងផងខ្ញុំសូមប្រកាសកាត់ប្រាក់បៀវត្សទាំងអស់ក្រោយការបងពន្ធរយៈពេល7ខែទៀតជូនទៅក្រសួងសុខាភិបាលដោយចាប់ពីខែកុម្ភៈឆ្នាំ2021ដល់ខែសីហាឆ្នាំ2021
ខ្ញុំឆ្លៀតយកឱកាសនេះថ្លែងអំណរគុណចំពោះសម្ដេចឯកឧត្តមលោកជំទាវលោកលោកស្រីទាំងស្ថាប័នស៊ីវិលនិងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទដែលបានបរិច្ចាគដោយការកាត់បៀវតទាំងស្រុងឬមួយផ្នែករយៈពេលខ្លីឬវែងតាមការស្ម័គ្រចិត្តជួយដល់ការងារប្រយុទ្ធប្រឆាំង COVID-19 បង្ហាញឲ្យឃើញនូវសាមគ្គីភាពក្នុងខឿនការពារសុខភាពរបស់ប្រជាជនយើង